នេះហើយដែលឲ្យបងប្អូនទាំងនេះហើយប្រាប់ដំណឹងល្អចុះអាក្បាលយើងនិយាយគូសិនគោលាន់ខ្សែទឹកខាងក្នុងខ្ចៅកងមាសបាទខ្សែទឹកខាងក្នុងឯកស្ថានពណ៌ក្រហមលាយបៃតងចោះចោះជាមួយនឹងចុងយ៉ាវ៉ាសល្អណាស់ជាមួយនឹងលោកបឿនបាទល្អណាស់អ្នកកងមាសចំណែករតនៈសជ័យបាទមកពីមេសប្រចាំពីរាំងក៏មិនធម្មតាខ្សែទឹកខាងក្រៅឯកស្ថានពណ៌សដូចឈ្មោះបាទរតនៈសជ័យអូហូយកំពុងតែនាំមុខហើយតើយ៉ាងម៉េចដែរសម្រាប់លោកបឿននេះមកលេងគ្នាមុខវេទិកាកិត្តិយសបាទល្អណាស់ អត់ទាន់ គោលាន់អត់ចេញអត់ចេញក្រហមមកក្រហមមួយមកល្អបាទនេះ យ៉ាងម៉េច គោលាន់មកយាយអាចដល់ទេអត់ដល់មិនទាន់ឡើយឡើយ លាន់ នេះ អាយ៉ា ឡើងឡើងឡើង ឃើញថាខ្ញុំមិនហ៊ានថាទេ បាទការមើលឃើញព្រោះពួកខ្ញុំណែមើលទស្សនារូបភាពយឺតៗដែរអូនេះបាទខាងក្នុងបាទឥឡូវយើងឃើញហើយនេះរូបភាពច្បាស់ច្បាស់ណាបាទសម្រាប់ជើងជាមួយប៉ុន្តែ